ស្ញ៉ាំតកឆេកចាំនិយាយថាអញ្ចែមេឃនៅស្រុកគឺវាក្តៅខ្លាំងមែនទែនអញ្ចឹងថ្ងៃនេះខ្ញុំបុកអំបិលបន្តិចមួយចានជាមួយនឹងទឹកកកចាំមើលបងហូបយើងយកមកនាំគ្នាស៊ីទាំងអស់គ្នាហើយទឹកកករបស់យើងស៊ីឲ្យឆ្ងាញ់ទឹកត្រីជាលក់ជាមួយនឹងអំបិលបន្តិចទឹកកកបង្គាទឹកកកបង្គាអូឆ្ងាញ់មែនមកញ៉ាំមួយដែរបងហ៎ជប់ញ៉ាំឆ្នាំមួយទៅអានេះឆ្នាំបាត់ជាប់ Acai Berry របស់ក្រុមហ៊ុន Lakmer អូខេម្នាក់មកក្រោប2អ្នកជេនីញ៉ាំដើម្បីអ្វីគឺការពារជាប់នោះអីខ្លាចមុខយើងនឹងជាប់មិនអញ្ចឹងទៅអញ្ចឹងយើងញ៉ាំដើម្បីការពារទាំងអស់គ្នាសំខាន់វាជួយធ្វើឲ្យស្បែកខ្លួនញ៉ាំមកជូរអូកបន្ទាប់មកយើងក៏ធ្វើការញ៉ាំតកតែមុនខ្ញុំញ៉ាំតកសូមញ៉ាំមកកាក់មួយសិននេះគឺជាមកកាក់នេះគឺជាអំបិលបង្គាញ៉ាំញ៉ាំហើយញ៉ាំតកហើយញ៉ាំតកទៅបងឯងចែកគ្នាញ៉ាំឲ្យខ្ញុំញ៉ាំឲ្យម្ដុំទៅមើលយើងពងបានហូបទេខ្ញុំដែរឲ្យយើងហូបពីកាខ្ញុំសុំហើយមកអង្គុយហូបទាំងពីរនាក់អីចាខ្ញុំសុំទោសយោឲ្យបោះអញ្ចឹងដែរមិនបោះទៅនោះមើលទៅយ៉ាងម៉េចធ្វើអញ្ចឹងផ្អៀងនេះឲ្យគ្មានចាញ់ពីចិត្តអារឿងបញ្ជួរសោកឌឺដងផ្លែផ្កានឹងលេខ1ញ៉ាំទៅដៅហ្មងមើលក្តៅមិនព្រះទឹកលើក្បាលនេះទៅញ៉ាំតកអើអូបាទអូគ្រត់កាក់នេះជូរសោះអឺដល់បតាអងយកទួនដល់នោះសួរវិញស្ងោជើងហ្នឹងមើលជើងហ្នឹងលើកដាក់ក្បាលញោមមកមកលើកអត់ដល់លើកដាក់លើនេះមកមកបងស្រួលលើកមកលើកដាក់លើស្មាមកមកមកមើលប្រហែលផ្លែមកមើលបលាស់ផ្លូវបានណាទេនីលួចមើលបលាស់ផ្លូវខ្ញុំមកយ៉ះគេមើលសោះខ្ញុំញ៉ាំតកជេនីលួចមើលកូនដង្កូវតូចខ្ញុំវាទៅហើយអឺមកចាក់ចោលចឹងអូយជេនីនេះអាក្រក់ហ្មងលួចមើលកូនដង្កូវគេហើយគេធ្វើភ្នែកខ្ជូតមកជេនីអ៊ីដឺមកវិញអូយហូបទឹកកកនេះហូបទឹកម៉េចចេះទឹកកកហ្នឹងទឹកនោះឆ្ងាញ់ហ៎វិញដល់ក៏ហើយអ្នកថតធ្វើមុខដូចប្រកាច់ចឹងអឺម៉ៅអាមកកុំអោយកុំអោយសោះអោយលេបមាត់ហ្នឹងអោះកុំអោយអមខាងហ្នឹងមើលអឺមើលញ៉ាំមើលតាពេលនេះគួតធូរអួលអើយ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 ប្រោះហ្មងណា
ទឹកកកដល់ស្រួយខ្ញោកអូយទឹកកកស្លាក់ចូលត្រូវកូនដល់កើតចូលគិតអីនងអត់ដែរឃើញទឹកកើតូចមែនគេវិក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 គិតដល់ណាអេគិតដល់ណាប៉ុណ្ណឹងអ្នកមើលហ្នឹងប៉ុណ្ណឹងអ្នកមើលចូលគិតអីខ្លួនអើយមីរយតែមកទៀតអញដឹងម៉ែឪថ្ងៃណាកុំអត់និយាយទេមកអញមានផ្ទះឲ្យនៅហើយនិយាយពីថាមកញ៉ាំញ៉ៃពត់ជុំវិញអញអញ្ចឹងហ្មងហើយចំពោះឆ្នាំបំបត្តិជាប់អាស្ไตប៊ឺរីរបស់យើងវិញហ្នឹងគឺដោតខ្លាំងទៅលើបញ្ហាជន់នឹងតែម្ដងអ្នកដែលជន់រីងរៃរាប់ខែរាប់ឆ្នាំជន់ដោយសារកូនខ្ចីជន់ដោយសារកំណាប់កូនជន់ដោយសារជន់ឈាមជន់កម្ដៅថ្ងៃខ្ញុំរៀងរៃរាប់ខែរាប់ឆ្នាំកុំភ្លេចជាមួយនឹងថ្នាំអាសៃបរីផ្លាស់របស់ក្រុមហ៊ុនឡាកាម៉ូតានីដល់បងប្អូនញ៉ាំមកកំប៉ុងទៅបាត់ពី 70-80% គាត់ធ្វើហើយបើបន្ទាប់ពីបាត់ជួមហើយជួយរំលាយទៀតផ្លែក្នុងរដូវឈាមបានល្អទៀតផងកុំភ្លេចជាមួយហាំដុកអ្ហ៎ថ្នាំបំបត្តិជួមអាសៃបរី